សួស្តីបងប្អូនដុំ Sumo យើងចូលស្តុកណាអានេះ Sumo Stoneman ជំនាន់ទី3ណាអានេះមានស្ដាំមានឆ្វេងពណ៌ស្អាតបងប្អូននៅឡាយពណ៌ឯណាខ្មៅឡាយក្រហមស្អាតដុំនេះផ្ដាំង5បូក1វិលជុំ7.2កម្លាំងទុកវាទុំ8គីឡូនេះ smooth បងប្អូនណាដុំនេះ smooth ល្អ smooth ល្អ smooth ល្អណាស់ហើយគប់ចេញស្រួលដល់តម្លៃវាធូរថ្លៃបងប្អូន18ដុល្លារទេណាហើយក្នុងប្រអប់វាមានរបស់ថែមទៀតវាមានកតុយត្រីនិងក្បាលរ៉េក្បាលរ៉េខ្សែណាក្នុងប្រអប់វានេះគេថែមឲ្យមួយឈុតក្នុងប្រអប់ដុំហ្នឹងថែមឲ្យមួយឈុតចឹងណាមានកតុយត្រីនិងក្បាលរ៉េខ្សែអញ្ចឹងតម្លៃវាធូរៗទេបងប្អូនហើយមាន spare សម្រាប់កប់ដូរទៀត ធូរមែនតើដុំនេះហ្នឹងហើយ18ដុល្លារបងប្អូនត្រូវការតាក់ទងបានអរគុណច្រើនមានពីរពណ៌ណាមានលឿងហើយនិងក្រហមនេះពណ៌លឿងស្អាតមកអេហ្មងដុំនេះហ្នឹងហើយអរគុណច្រើន។